ជម្រាបសួរចារីករាយដែលបានចូលមើលឆាណែសម្រាប់ការទូទាននេះផងដែរມັນបានចាក់ចងសំដៅទៅលើបុគ្គលណាម្នាក់ដូច្នេះមានត្រូវខ្លះមិនត្រូវខ្លះសូមមេឌីកាពិចារណាញីវីដេអូនេះមួយយើងបែងចែកជា3វគ្គវគ្គទី1តំណែងជាស្វាមីភរិយានឹងគ្នាវគ្គទី2តំណែងជាសង្សារនឹងគ្នាវគ្គទី3តំណែងអ្នកនៅលីវប៉ះសិនបើយើងលែងលះហើយយើងមានសង្សារមើលវគ្គទី2លែងលះហើយមិនតាន់មានសង្សារមើលវគ្គទី3លែងលះមិនតាន់ដាច់តែមិនតាន់មាននរណាក៏មើលវគ្គទី1តំណែងអ្នកទី3សូមមើលវគ្គទី2ខែ1នៅក្នុងខែ1របស់យើងរៀងតឹងតែងតិចបើយើងនិយាយអំពីខែ1របស់យើងណាចាការងារតំណែងការងាររបស់យើងតំណែងស្វាមីភរិយានឹងគ្នាតំណែងការងាររបស់យើងតំណែងការងាររបស់យើងអាចនិយាយថាបើយើងជាអ្នកធ្វើការការងាររបស់យើងណាដោយយើងរងចាំឯកសារណាមួយអញ្ចឹងយឺតចាស់តែបើយើងជាអ្នករោស៊ីក្នុងរយៈពេលនេះអត់សូវរលូនទៅមុខទេខែ2ចាប់បញ្ចាញបញ្ហាសុខភាពការឈឺស្កាត់ការធ្វើតណាលហើយបញ្ចាំបំផុតបើយើងជាអ្នករោស៊ីអាចនឹងត្រឹងគេថាវល់ជុំមករួចណាខែ3ក៏ដូចគ្នាដែរខែ2ខែ3គឺជាខែដែលយើងទទួលឧបសគ្គរឿងការរោស៊ីនិងលុយកាក់យើងតែម្ដងអបញ្ចាំបន្តិចផងខែ4ក្នុងខែ4អត់អីទេខែ4មានលៀបវិញហើយបើសិនជាយើងចង់បញ្ចេញអីមួយនៅក្នុងខែ4ហ្នឹងមានឱកាសបញ្ចេញបានណាចាក្នុងខែ4ហ្នឹងមានឱកាសបញ្ចេញបានខែ5លុយកាក់ឬការងាររបស់យើងចាប់ដើមដោះបញ្ហារួចទេណាឧទាហរណ៍បើយើងនៅក្នុងខែ2ខែ3នេះយើងមានបញ្ហាថាយើងខ្លាចដោះលុយដោះកាក់អត់ទាន់ពេលហ្នឹងគឺដល់ពេលវេលាដែលយើងអាចដោះបញ្ហាបានហើយបាយខ្វល់នេះក៏ពពេលហ្នឹងគឺជាពេលវេលាដែលយើងអាចរលូនទៅហើយណាគេថាដល់ពេលវេលាដែលយើងត្រូវរលូនណាខែ6ការងារមួយចំនួនឬក៏មនុស្សជុំវិញខ្លួនយើងផ្ដល់សម្ពាធដល់យើងណាខែ7លុយកាក់របស់យើងចូលមករៀងតឹងតែងក្នុងខែ7អត់ដឹងថាយើងធ្វើអីប៉ុន្តែលុយកាក់ក្នុងរយៈពេលហ្នឹងរៀងតឹងតែងសម្រាប់យើងណាវាអរលូនល្អសម្រាប់យើងខែ8អត់អីទេខែ9ការតំណងរបស់យើងទៅដល់រលូនមានណាយើងធ្វើអីអត់ដឹងតែក្នុងរយៈពេលហ្នឹងការតំណងរបស់យើងទៅដល់រលូនខែ10ក៏អត់បញ្ហាដែរខែ11អត់អីទេល្អតាមខែ12គ្រប់យ៉ាងទៅដល់រលូនដែរណាខែ1ក៏ណែនាំពីខែ1រហូតដល់ខែ4តើបើថាមានបញ្ហាតែក៏មានបងប្អូនឬក៏ស្វាមីភរិយាមួយគ្នានេះគាត់ឲ្យទឹកចិត្តយើងគាត់ដូចលើកស្ទួយយើងដែរណាគឺនៅក្បែរយើងពីខែ5ដល់ខែ8ដល់ស្រីបានពី9ដល់12ល្អអនុញ្ញាតទេពទេវតាព្រះអង្គតាមព្រះសាសនាអ្នកដែរ
ការដែលមួយឆ្នាំជួបតំណែងជាសង្សារនឹងគ្នាវិញម្ដងខែ1បើយើងចេញតាទៅរកលុយឬរកការងារធ្វើបានសម្រេចពេលបើយើងលក់ដូររ៉ូស៊ីហៀងស្ងាត់បន្តិចនៅក្នុងខែ1លក់ដូររ៉ូស៊ីអត់អីការងារក៏អត់បញ្ហាដែរតែបើយើងជាអ្នករ៉ូស៊ីនៅក្នុងខែ2វិញធ្លាប់ប្រមិចបាននៅប៉ុណ្ណឹងអត់មានលូតគេថាឃើញអ្នកជំនាញខ្លួននេះរៀងលូតភុងផាំងភុងផាំងទៅឯងនោះដូចធម្មតាលក់ឧទាហរណ៍ខែ2ខែពិសេសចុះខែ2ចូលឆ្នាំចិនណាខែពិសេសតែយើងអត់មានអីពិសេសគេសោះហ្មងណាធ្លាប់លក់ម៉ាយបាន10លានដល់10លានណាអ្នកអត់ពីសៃហាខែ4ខែ3ល្អខែ4ប្រយ័ត្នប្រយែងលុយកាក់ប្រយ័ត្នប្រយែងណាណាម្នាក់ធ្វើបាបយើងចាពួកអីគេប៉ងក្របបើយើងមានកូនកលីវិញកូនកលីនឹងអត់ស្មោះត្រង់មួយយើងឯណាកូនកលីនឹងចង់លក្ខណៈស៊ីខ្សែលើយើងឯចាស៊ីខ្សែលើយើងខែ5ល្អខែ6ក៏មានលៀបដែរខែ7លៀបតាំងតែលើកាក់តិចក្នុងខែ7តាំងតែលើកាក់ខែ7ខែ8ស្រោចទឹកចេញខែ8ស្រោចទឹកចេញណាអាចនឹងមានបញ្ហាសុខភាពខែ9យ៉ាប់មានចំនួនខែ10មានលៀបខែ11មានទេធ្វើតាមរយយើងប៉ុន្តែលេខតានេះល្អហើយខែ11ចិត្តយើងនឹងឆាវឆាវខែ12ក៏មូម៉ៅដែរពីថ្ងៃទីពីខែ1រហូតដល់ខែ4ការតំណែងរបស់យើងជាមួយមនុស្សជំនាញខ្លួនយើងអត់អីទេតែពីខែ5ដល់ខែ8ការតំណែងនៅនឹងល្អគេថាអត់មានបែកបាក់សាមគ្គីពី9ដល់12ក៏ល្អដែរពី9ដល់12លើកលែងតែយើងគ្រប់គ្រងអារម្មណ៍ខ្លួនឯងអាចមានចំនួនតែប៉ុណ្ណឹងបើខែពីនេះអត់អីអត់មានបញ្ហាអីដល់ខ្លួនយើងអនុញ្ញាតទេពទេប្រាស់ព្រះអង្គតាមខែសាអ្នកឯកាក្នុងឆ្នាំជួបតំណែងអ្នកនឹងលាវនៅក្នុងខែ1តាំងតែងយើងលុដោអសើដាច់ទេហើយមានកើតអាបញ្ហារោគ stress អារោគមនោចេតនាអត់បានសម្រេចណានេះគេហៅថារោគមនោចេតនាអត់បានសម្រេចអារោគហ្នឹងគឺពិបាកខ្លាំងអត់មានអ្នកព្យាបាលជាទេអ្នកចិត្តអើយពិបាកត្មងរោគហ្នឹងណានៅនៅកាត់ទុកខ្លួនឯងនៅមិននៅពិបាកចិត្តខ្លួនឯងហ្នឹងនឹងឯងចាខែ2លូដូរ៉ូស៊ីមានភ្នៅជុំចិត្តចូលចិត្តយើងច្រើនហើយបើនិយាយពីមនោចេតនាក្នុងខែ2ក៏ល្អប្រសើរដែរ
និយាយពីមនោចេតនាអាចនិយាយថាបើយើងនៅលាវសម្បោគេមិញញ៉ៃញោមក្នុងខែ2ហ្នឹងខែ3ក៏ដូចគ្នាដែរខែ3ក៏មានគេចូលចិត្តយើងច្រើនដែរក្នុងខែ3ខែ4លេខអ្នកតំណើមករយើងនេះសពអ្នកចេះដឹងហើយយុច្រើនតែបើយើងចេញរស់ស៊ីចំណែកយើងប្រពន្ធហ្នឹងណាអាចគ្រប់គ្រងខ្លួនឯងបានហើយតែបើយើងជាអ្នកធ្វើការមេយើងចាប់ផ្ដើមឲ្យតម្លៃការងារយើងហ្នឹងថាគាត់សង្កេតទៅឃើញថាអូការងារហ្នឹងស័ក្តិសមយើងការងារហ្នឹងវាសមរម្យមកយើងអាចដកខ្លួនទៅណារួចទេចាជាការងារហ្នឹងវាប៉ះប៉ូវជាមួយខ្លួនយើងបានណា5ក៏ល្អដែរវាស្អីយើងល្អតែខែ6មានអាណាម្នាក់មកនាំផ្លូវយើងដើរផ្លូវកកឧទាហរណ៍ថាយើងរស់ស៊ីគាត់មកប្រមួយយើងរស់ស៊ីនៅលើផ្លូវខុសហ្មងណាបើថាមិនដល់ថាទៅបោកឈោបោកគេប៉ុន្តែក៏វាអត់មានចំណេញល្អសម្រាប់ខ្លួនឯងខែ7យ៉ាងមានការផន់ច្រឡំឧទាហរណ៍ដាក់ទុនរស់ស៊ីនឹងដាក់ឲ្យបានផលហើយមានណាដាក់ទៅខ្វាយទេដាក់ទៅវាទៅជាខ្វាយវាមិនមែនទៅបានផលវាទៅជាខ្វាយវិញណាខែ8ល្អក្នុងខែ8ខែ8ល្អខែ9ក៏ដូចគ្នាខែ10អ្វីដែលយើងធ្លាប់មានបានកន្លងមកនៅតែបានជាងខែ11ក៏ល្អដែរខែ12ស្រេចទឹកចេញមនុស្សជំនាញខ្លួនយើងចាប់បានចាប់កំហុសយើងហើយហើយណាផានៃនោះមានន័យថាគេចាប់ដើមចាប់កំហុសយើងឬខ្លួនយើងហ្នឹងធ្វើឲ្យខ្លួនឯងមានកំហុសហើយធ្វើខ្លួនឯងហ្នឹងពិបាកហ្មងខ្លួនឯងធ្វើខ្លួនឯងយើងពិបាកណាពីខែ1រហូតដល់ខែ4មានបញ្ហាមានឧបសគ្គមានគេជួយតែពីខែ5ដល់ខែ8អត់ទេព្រឹងខ្លួនឯងពី9ដល់12ក៏រៀងនឿយណាយដែរពី9ដល់12ជូនពរណាអ្នកដែលកាលឆ្នាំជូតតអ្នកមានគូនៅអ្នកនៅលីវទាំង12ខែប្រចាំឆ្នាំ2023ពុទ្ធសករាជ2567សូមឲ្យជោគជ័យនឹងការងារប្រកាសស្នេហា